ំនួននៅពេលដែលសម្ពាធឈាមវាស់មើលម្ដងខ្ពស់ម្ដងចុះទាបតើមកពីកត្តាអ្វីខ្លះត្រូវអនុវត្តដើម្បីសុខភាពសម្រាប់មនុស្សធម្មតាអម្នាក់ម្នាក់សូមចូលបកស្រាយបាទអឺចំពោះសំណួរនេះគឺល្អអឺតាមពិតសម្ពាធឈាមរបស់យើងយើងមនុស្សយើងម្នាក់ម្នាក់សម្ពាធឈាមអត់មានអ្នកណាមួយថាវាស់លើកទី1ឃើញប៉ុណ្ណឹងវាស់លើកទី2ត្រូវតែឃើញប៉ុណ្ណឹងគឺអត់មានទេលុះត្រាតែមនុស្សយន្តមនុស្សយន្តក៏ជាមនុស្សវាស់ឈាមបានដូច្នេះក្នុងនាមយើងជាមនុស្សអឺមិនអាចអឺវាស់ឈាមលើកទី1លើកទី2ដូចគ្នាទេប៉ុន្តែគ្រាន់តែជាការខុសគ្នាប៉ុន្តែចំនួនដែលខុសហ្នឹងគឺវាមិនច្រើនគឺអឺថ្មីថ្មីហ្នឹងចំនួនហ្នឹងគឺល្អមែនតើមិញហ្នឹងខ្ញុំភ្លេចនិយាយបញ្ហាហ្នឹងអឺបញ្ហាដែលអឺសម្ពាធឈាមចុះហ្នឹងចំនួនគឺល្អអ្នកស្រាវជ្រាវថ្មីគេបាននិយាយថាបើសិនជាធម្មតាសម្ពាធឈាមរបស់យើងឧទាហរណ៍ថាអឺខាងលើ140ខាងក្រោម80ឧទាហរណ៍ណាបើសិនជាយើងវាស់លើកទី1ឃើញ140លើ80ស្រាប់តែវាស់លើកទី2នៅសល់តែ120លើ60ដូច្នេះវាចុះវាចុះ2លេខណាចុះ2លេខចុះ2លេខអាហ្នឹងក៏ជារោគសញ្ញាមួយដែលបញ្ជាក់ថាសម្ពាធឈាមរបស់យើងបានធ្លាក់ចុះអាហ្នឹងក៏ជាគេហៅថា alert គេជាប្រកាសអាសន្នមួយឲ្យយើងគួរឲ្យចាប់អារម្មណ៍ថ្មីបើកម្រិតឈាមពី140ចុះមក120ហើយអាខាងក្រោម80ចុះមក60អាហ្នឹងវាចុះមកធៀបរៀងខុសធម្មតាប៉ុន្តែវាក៏មិនទាន់ជាគ្រោះថ្នាក់គ្រាន់តែជាសញ្ញាមួយឲ្យយើងគួរឲ្យចាប់អារម្មណ៍វាអាចមកពីការដែលយើងញ៉ាំទឹកខុសតិចអត់គ្រប់គ្រាន់ឬក៏បញ្ហាអីផ្សេងផ្សេងអាហ្នឹងយើងអាចបំពេញបន្ថែមដល់ខ្លួនឯងប៉ុន្តែបើសិនជាធម្មតាអ្នកដែលមានអាយុច្រើនអ្នកអាយុច្រើនដែលកំពុងតែមានជំងឺលើសឈាមហើយពេលញ៉ាំថ្នាំលើសឈាមដូចថា130អញ្ចឹងខាងលើខាងក្រោមនឹង90ឧទាហរណ៍ស្រាប់តែថ្ងៃមួយវាស់ទៅស្រាប់ឃើញនៅសល់តែ110លើ60ដូច្នេះយើងត្រូវតែទៅជួបដុកទ័រហើយអាហ្នឹងអ្នកឯកទេសផ្នែកសម្ពាធឈាមទាបហ្នឹងគេទឹកនឹងប្រកាសអាសន្នថាត្រូវតែចាប់អារម្មណ៍បញ្ហាហ្នឹងដូច្នេះថ្មីបើខាងលើយើងនៅ110ខាងក្រោម60បើសិនមនុស្សធម្មតាគឺថាល្អមកប៉ុន្តែចំពោះអ្នកដែលធ្លាប់មានជំងឺលើសឈាមឬក៏ធ្លាប់មានឈាមលើកមុនហ្នឹង130ស្រាប់តែវាស់ទៅធ្លាក់ចុះមកត្រឹម110ហើយខាងក្រោមហ្នឹងពី90ចុះមកត្រឹម70អីចឹងអាហ្នឹងជាសញ្ញាមួយយើងគួរតែទៅឆែកជាមួយនឹងអ្នកឯកទេសយើងមិនអាចនៅផ្ទះបានទេណាយើងត្រូវតែទៅឆែកដើម្បីរកពីមូលហេតុបាទបើសិនជាការឈាមហ្នឹងវាខុសគ្នាត្រឹមតែមួយលេខឬក៏បន្តិចតូចលើកទី1អញ្ចេះលើកទី2អញ្ចោះគឺអត់ជាបញ្ហាទេគឺតិចតួចគឺធម្មតាទេมันអាចមានអ្នកណាមួយវាស់ទៅដូចគ្នាទេសំបីតដៃឆ្វេងដៃស្ដាំវាស់ទៅអត់ដូចគ្នាទេណាខុសគ្នាបាទគឺធម្មតាយើងវាស់នៅដៃឆ្វេងបាទអាតាមតែការណែនាំគឺដៃឆ្វេងគឺល្អជាងដៃស្ដាំគឺមូលហេតុដៃឆ្វេងនៅចិត្តបេះដូងហើយសម្ពាធឈាមដែលបាញ់ចេញមកហ្នឹងsensor ដែលយើងចាំបានហ្នឹងគឺថាវាល្អជាងខាងស្ដាំណាវាច្បាស់ជាងបងបាទសៅលីមុំមានថ្ងៃមួយខ្ញុំខាងលើ90ខាងក្រោម60
គឺខ្ញុំវិលមុខខ្លាំងណាស់តើត្រូវការពារដូចម្តេចខ្លះពេលកើតភ្លាមភ្លាមឡើងតើយើងត្រូវធ្វើដូចម្តេចម្តេចឲ្យដំណឹងដំណើរឈាមល្អឡើងវិញបាទសូមជួយបកស្រាយអូខេអឺល្អណាស់បើសិនជាយើងវាស់ទៅឃើញអញ្ចឹងហើយយើងមានអាការៈហ្នឹងបានន័យថាយើងហ្នឹងកំពុងតែមានបញ្ហាសម្ពាធឈាមទាបហើយដូច្នេះវិធីដែលល្អបំផុតនៅពេលដែលយើងជួបប្រទះបញ្ហាហ្នឹងដូចខ្ញុំនិយាយមកអញ្ចឹងទី1យើងត្រូវគេងចុះសិនគេងចុះដាក់ជើងយើងឲ្យវាខ្ពស់ពេលដែលយើងកំពុងមានអាការៈធីងធងវិលមុខហ្នឹងយើងត្រូវតែរកកន្លែងមួយគេងសម្ដៅជើងឲ្យត្រង់ដាក់ជើងឡើងខ្ពស់ជាងក្បាលរួចហើយពេលតែមួយគ្នាហ្នឹងយើងចាប់ដំពិសាទឹកឲ្យបានច្រើនពិសាទឹកហ្នឹងគឺដើម្បីជួយសូវែអាតង់ស្យងរបស់យើងហ្នឹងឲ្យវាឡើងឡើងវិញណាឲ្យសម្ពាធឈាមយើងឡើងដូច្នេះការញ៉ាំទឹកច្រើនទៅសម្ពាធឈាមយើងហ្នឹងវាឡើងហើយប៉ុន្តែបូករួមនឹងទឹកដែលយើងញ៉ាំហ្នឹងគឺថាឲ្យវារៀងផ្អែមមានជាតិស្ករមានទឹកក្រូចច្បាច់ឬក៏ទឹកស្ករគោមកឬក៏ទឹកតែស្ករឡាក់ឡាក់ហើយបើសិនជាអាចទេបើសិនជាគាត់មានអាការៈអញ្ចឹងគួរតែកាលណាក្រោយពីចប់ហើយអញ្ចឹងយើងគួរតែទៅជួបវេជ្ជបណ្ឌិតដើម្បីពិគ្រោះពិភាក្សាជាមួយគាត់គាត់អាចមានថ្នាំគេមានថ្នាំដើម្បីឲ្យយើងទុកការពារពេលដែលយើងមានបញ្ហាហ្នឹងយើងអាចលេបថ្នាំទៅដើម្បីជួយតាន់ពេលវេលាហ្នឹងគួរត្រូវទៅជួបដែរហើយខ្ញុំគួរមិនអាចប្រាប់ថាតើយើងប្រើថ្នាំហ្នឹងឈ្មោះថ្នាំអីតាមអីអានឹងខុសច្បាប់ហើយយើងមិនអាចនិយាយនៅលើហ្នឹងទេព្រោះអ្នកខ្លះទិញថ្នាំហ្នឹងទៅអាចទៅស្រុកម៉ែយើងអាចទិញបានគ្រប់ពេលមិនអញ្ចឹងវាខុសនឹងវិជ្ជាជីវៈដូច្នេះខ្ញុំអត់មានសិទ្ធិដើម្បីនិយាយឈ្មោះថ្នាំហ្នឹងដើម្បីថាអូត្រូវប្រើថ្នាំអីតាមអីទេវិធីដែលខ្ញុំនិយាយនៅពេលនេះគ្រាន់តែជាការ first aid សង្គ្រោះបន្ទាន់ជួយមើលពេលដែលយើងមានបញ្ហាហ្នឹងហើយបើសិនជាបងមានបញ្ហាអញ្ចឹងហើយការងើបឈរឬក៏ការធ្វើចលនាយើងកុំកឆក់លឿនពេកដូចជាពងយើងកំពុងតែគេងអញ្ចឹងស្រាប់តែមានបញ្ហាត្រូវគេហៅត្រូវអីចាំងើបព្រុសឡើងងើបឈរឡើងភ្លាមគាត់នឹងងាយនឹងវិលមុខព្រោះថាពេលដែលយើងគេងសម្ពាធឈាមកំពុងតែទាបហើយយើងងើបឈរឡើងទៅធ្វើឲ្យឈាមយើងអត់គ្រប់នៅលើផ្នែកខាងលើធ្វើឲ្យយើងវិលមុខអាចដួលអាចអីគ្រោះថ្នាក់ដូច្នេះធ្វើចលនាងើបអីឡើងហ្នឹងគឺងើបតាមស្រួលបើមិនជាងើបពីគេងគួរតែងើបឡើងមកយើងអង្គុយមួយផ្លែសិនលោះដៃជើងស្រួលអីរយៈបន្តិចហើយចាំងើបឈរឡើងយឺតៗទៅបាទអាហ្នឹងគឺអាចជួយបានណាអរគុណចំពោះបងម្នាក់ដែលខមមិនថាគាត់មានរោគសញ្ញាទាំងអស់ហ្នឹងណាបាទហើយក៏ដូចជាបងប្អូនទាំងអស់ដែលមានរោគសញ្ញាដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងមានសម្ពាធឈាមទាបហ្នឹងណាខ្ញុំក៏ទៅតែនឹងស្រាវជ្រាវថ្មីថ្មីហ្នឹងគឺមហាវិទ្យាល័យ Harvard គេបានស្រុះស្រួលគ្នានិយាយថាវិធីដែលជួយអ្នកដែលសម្ពាធឈាមចុះទាបហ្នឹង first aid ហ្នឹងដែលមានប្រសិទ្ធភាពហើយសុវត្ថិភាពបំផុតគេថាល្អបំផុតគឺតែមានតែช็อกโกแลตស្ករช็อกโกแลตណាស្ករបាទស្ករช็อกโกแลตហ្នឹងគឺថាគឺល្អណាបើសិនជាបងប្អូនមានអាការៈទាំងអស់ហ្នឹងបើសិនជាធ្វើដំណើរតាមឡានឬក៏ទៅណាឆ្ងាយស្អីហ្នឹងក្នុងកាបូបរបស់យើងហ្នឹងណាយើងគួរតែមានសាគូហ្នឹងទៅបើសិនជាកាលណាយើងមានអាការៈហ្នឹងយើងឃើញអាការៈយើងដឹងស្រាប់ដូចខ្ញុំនិយាយមិញអាការៈដែលសង្កេតឈាមចុះទាបហ្នឹងវាមានអាការៈមិនមិនហ្នឹងយើងធម្មតាយើងដឹងខ្លួនយើងយើងកាច់តែម្ដុំមកដាក់ចូលមាត់យើងទៅពីហើយញ៉ាំទឹកទៅយើងមានអារម្មណ៍ថាយើងជួយយើងតាមពេលហ្នឹងធូរស្រាលពេលហ្នឹងរួចហើយយើងចាប់ដើមរកម្ហូបអាហារអីញ៉ាំដើម្បីឲ្យចិត្តស្គាល់របស់យើងហ្នឹងវាបាឡែននៅក្នុងឈាមរបស់យើងទៅ
សម្ពាធឈាមយើងឡើងហើយហើយយើងញ៉ាំទឹកឲ្យច្រើនទៅអានឹងជួយហើយដូច្នេះវិធីហ្នឹងគឺល្អមែនទែនអឺដូចបងបង្កប់ពីចឹងដែរពេលដែលយើងធ្វើដំណើរតាមឡានតាមអីហ្នឹងនៅលើឡានរបស់យើងត្រូវតែមានគ្រឿងផ្អែមស្ករគ្រាប់ឬក៏ស្អីដែលមិនខូចណាយើងទុកសគួរហ្នឹងទៅអានឹងជាវិធីមួយដើម្បីជួយមានប្រសិទ្ធភាពណាឆូកូឡាតហ្នឹងគឺថាគេប្រាប់គេថាល្អមែនទែនឆូកូឡាតជាវិធីមួយជួយអ្នកដែលសម្ពាធឈាមចុះទាបហ្នឹងណាបាទអរគុណមានអរគុណច្រើនបងប្អូនដែលបានបញ្ចូលអរគុណក្មួយនៅប្រទេសកូរ៉េដែលលោកពូស្គាល់ខ្ញុំច្បាស់ណាស់អស្គាល់មើលនៅក្មួយនៅប្រទេសកូរ៉េអកូរ៉េពូលោកពូស្គាល់ខ្ញុំច្បាស់ណាស់សាយារិនអូស្គាល់ច្បាស់ណាស់ក្មួយមកវិសេសអសកូរ៉េពូមិនស្គាល់អស្ភាសាកូរ៉េអូអូខេអរគុណក្មួយសាក្មួយត្រូវយកឆូកូឡាតតាមព្រោះកូរ៉េមានហើយឆូកូឡាតបាទដាក់តាមខ្លួនទៅបើសិនជាមានភាពមិនប្រក្រតីអញ្ចឹងអូខេអរគុណច្រើនជម្រាបសួរលោកពូទាំងពីរគ្រួសារខ្ញុំគាត់អាយុ65ឆ្នាំពេលវាស់ឈាម110ខ្ពស់នៅពេលចុះ90តើនេះជារោគសញ្ញាសម្ពាធឈាមទាបដែរឬទេហើយមានម្ហូបអាហារណាអាចជួយបានទៅសូមអរគុណបាទសូមជួយមកស្រង់អឺល្អណាស់សំណួរហ្នឹងហើយនឹងគឺចូលមកក្នុងប្រធានបទយើងកំពុងនិយាយហើយអឺកាលណាដែលសម្ពាធឈាមរបស់យើងធម្មតា110ស្រាប់តែវាស់មកនៅសល់ត្រឹម90ហ្នឹងណាបានន័យថាសម្ពាធឈាមរបស់គាត់ហ្នឹងមានបញ្ហាសម្ពាធឈាមចុះទាបហើយដូច្នេះអឺការដែលលើកទឹកចិត្តគឺថាគួរតែទៅរកនៅវិជ្ជាបណ្ឌិតដែលយើងអឺជឿទុកចិត្តបានទៅពិគ្រោះពិភាក្សាសុំការណែនាំពីគាត់ហើយអឺដើម្បីធ្វើការព្យាបាលឲ្យបានត្រឹមត្រូវអ្វីដែលខ្ញុំប្រាប់នៅពេលនេះគ្រាន់តែជាការដែលជួយបំពេញបន្ថែមបន្តិចបន្តួចរៀបដូចការពៀឬក៏ធ្វើយ៉ាងម៉េចអឺបញ្ហាដែលការពៀហ្នឹងគឺចំណីអាហារគឺសំខាន់មែនទែនអញ្ចឹងហើយបានមិញហ្នឹងខ្ញុំបាននិយាយឲ្យចំណីអាហារដែលសម្បូរទៅដោយវីតាមីន C ជាមួយនឹងគ្រប់ប្រភេទវីតាមីន B វីតាមីន B ហើយជាមួយនឹងបំពេញនៅប្រូតេអ៊ីនប្រូតេអ៊ីនហ្នឹងគឺសាច់ណាគឺជាតិសាច់ណាគឺញ៉ាំជាតិសាច់ឲ្យបានច្រើនហើយបានច្រើនហ្នឹងទន្ទឹមនឹងញ៉ាំជាតិសាច់បានច្រើនព្រោះយើងត្រូវញ៉ាំបន្លែឲ្យបានច្រើនដែរព្រោះថាកាលណាសម្ពាធឈាមយើងចុះទាបបានន័យថារាងកាយរបស់យើងត្រូវការប្រូតេអ៊ីនត្រូវការវីតាមីនទាំងអស់ហ្នឹងដើម្បីវីតាមីន B ជាមួយវីតាមីន C ជាពិសេសគឺវីតាមីន B ហ្នឹងតាមងហើយបើសិនជាអាចគួរតែទៅទិញគេហៅថា B complete គឺមានពី B beyond ទៅរហូតដល់ B12 ហ្នឹងគេជួយមកចូលមកក្នុងក្របហ្នឹងគឺញ៉ាំអាហ្នឹងគឺជួយបានច្រើនទៅចូលមូលទីវីតាមីនហ្នឹងអានេះវាបានដែរទេបាទក៏បានដែរមូលទីវីតាមីនហ្នឹងវាមានវីតាមីនមានវីតាមីន C វីតាមីន D វីតាមីន A គេដាក់ចូលគ្នាហ្នឹងគេហៅមូលទីហ្នឹងវាច្រើនប្រភេទណាចូលគ្នាប៉ុន្តែចំពោះបញ្ហាសម្ពាធឈាមចុះទាបហ្នឹងតាមវេជ្ជសាស្ត្រដែលគេណែនាំគឺថាវីតាមីន C ជាមួយនឹងវីតាមីន B B ហ្នឹង B គ្រប់ប្រភេទប៉ុន្តែដែលល្អបំផុតគឺ B6 អ្វីដែលខ្ញុំដឹង B6 ជាមួយនឹង B12 អឺដោយសុខមាយយើងតាំងពីណាពីណៃមកសឹងយើងដឹងនឹងអស់គ្នាអ្នកដែលចង់ពើឈាមពើអីចឹងឬក៏ស្ត្រីដែលទើបនឹងឆ្លងទន្លេហើយច្រើនតែគេហៅចាក់ B12 B12 ហ្នឹងបាទគឺដើម្បីបើកឈាមបាទនឹងបើកឈាមហើយចំពោះ B6 ចំពោះអ្នកដែលមានសម្ពាធឈាមចុះទាបហ្នឹងគឺ B6 ហ្នឹងគឺ
បើសិនជាយើងស្ដាប់ទៅគឺវាល្អមែនតើប៉ុន្តែហេតុអីបានជា basic ហ្នឹងវាល្អព្រោះ basic ហ្នឹងវាជួយធ្វើឲ្យកលៀនរបស់យើងហ្នឹងជួយបញ្ចេញអង្គមូនបានល្អអង្គមូនមួយយ៉ាងហ្នឹងគឺធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងសบายគឺ basic ហ្នឹងបាទដូច្នេះប្រើ basic ហ្នឹងច្រើនទៅធ្វើឲ្យការដែលគាត់ព្រួយឬក៏ការទុកឬស្អីហ្នឹងធ្វើឲ្យលំពេងកលៀនរបស់គាត់ហ្នឹងចុះខ្សោយហ្នឹងគាត់ត្រឡប់មកភាពដើមវិញអង្គមូនធម្មតាវិញគឺសម្ពាធឈាមគាត់អាចឡើងធម្មតាបាទដូច្នេះវាវីតាមីនហ្នឹងហើយជាមួយប្រូតេអ៊ីនជាតិសាច់គេប្រាប់ឲ្យញ៉ាំជាតិសាច់អញ្ចឹងបាទនៅស្រុកខ្មែរយើងអ្នកដែលសម្ពាធឈាមទាបឬអ្នកដែលខ្សោយអីគ្រាន់តែបើសកូបើអីអញ្ចឹងណាតាមពិតទៅអ្វីដែលគេនិយាយតាំងពីមុនមកហ្នឹងមិនមែនខុសទេណាគឺត្រឹមត្រូវត្រូវតាមវិទ្យាសាស្ត្រគឺរហូតដល់ឆ្នាំ2021ហ្នឹងវិទ្យាសាស្ត្រពួកគេនៅតែគ្រប់គ្រងរាងកាយរបស់យើងត្រូវការបំផុតប្រូតេអ៊ីនហ្នឹងហ្មងប្រូតេអ៊ីនហ្នឹងគឺថាជួយទ្រទ្រង់នៅរាងកាយរបស់យើងហើយគឺល្អណាស់បាទអរគុណបាទអរគុណបងប្អូនមួយទៀតគឺឲ្យគាត់ញ៉ាំទឹកឲ្យបានច្រើនជាប្រចាំណាញ៉ាំទឹកច្រើនដើម្បីជួយឲ្យសម្ពាធឈាមរបស់គាត់នឹងឡើងខ្ពស់ហើយជាមួយហាត់ប្រាណលំហាត់ប្រាណឲ្យបានទៀងទាត់អូខេបងស្អីបាទបងប្អូនពិសេសបានបញ្យល់ហើយថាញ៉ាំ B complex បាទ B complex នោះវាមាន B ទាំងអស់បាទវាមានគ្រប់មុខដូច្នេះសូមឲ្យគ្រូសាស្ត្របងញ៉ាំអាហ្នឹងទៅប្រចាំថ្ងៃទៅអរវាល្អហើយបើសើចសើចឲ្យអស់ដូចខ្ញុំបាទនឹងអ្វីដែលខ្ញុំចង់និយាយគឺយើងត្រូវបង្កើតនូវភាពសុបាយសុបាយជៀសវាងនៅការដែលកើតទុកកាន់តែយើងកើតទុកធ្វើឲ្យកពេញកលៀនរបស់យើងនឹងវាបញ្ចេញវាខ្សោយវាត្រូវបង្កើតនូវបញ្ចេញអង្គមូនដើម្បីកាត់អា stress ហ្នឹងក្នុងខ្លួនយើងយើងអត់ដឹងទេប៉ុន្តែរាងកាយរបស់យើងហ្នឹងវាធ្វើការធ្វើល្អមែនទែនបើមិនជាយើងមើលឃើញប្រព័ន្ធនៃរាងកាយយើងធ្វើការគឺថាគឺម៉ាស៊ីនឡានម៉ាស៊ីនយន្តហោះម៉ាស៊ីនអីហ្នឹងគឺសិតតកុបពីចេញពីរាងកាយរបស់យើងហ្នឹងបាទបាទដូច្នេះរឿងការដែល stress ហ្នឹងគឺប្អូនវ័យនៅ Lim Pharmacy ហ្នឹងគាត់បានពន្យល់ខ្ញុំយ៉ាងក្បោះក្បាយខ្ញុំក៏ឆ្ងល់ដែរមួយខ្ញុំឆ្ងល់ចុះអា stress ហ្នឹងវាមិនមានធ្វើឲ្យយើងកើតឈឺចាប់អាហ្នឹងបាទហេតុអីបានជាវាសំខាន់ម្ល៉េះហើយគាត់ក៏ឆ្លើយមកថា stress ហ្នឹងខ្លាំងជាងមហារីកទៀតបាទហេតុអីវាអត់មានរោគហ្នឹងយើងមើលមិនឃើញហ្នឹងមានរោគសញ្ញាអីណាបាទអា stress ហ្នឹងវាធ្វើឲ្យខូចកលៀងធ្វើឲ្យខូចបេះដូងធ្វើឲ្យខូចគុកក្បាលខូចខ្លាំងធ្វើឲ្យខូចក្បាលទៅអីខ្លាំងមែនរោគនេះបាទអញ្ចឹងគុំទៅយូរទៅ stress ធ្វើអីមកយើងសុបាយក៏ប៉ុណ្ណឹងមិនសុបាយក៏ប៉ុណ្ណឹងយូរយូរអាសុបាយទៅមិនល្អជាងបាទខ្ញុំតែគិតថាអាយអខលទេលេខខលហ្នឹងងប់ណាស់អត់ទៅអត់ទេបងកន្លែងហ្នឹងខ្ញុំចង់ចូលរួមបន្តិចជាងកាលទៅយើងភ្លេចខ្លួនយើងភ្លេចខ្លួនអ្នកខ្លះនៅស្រុកខ្មែរគេនិយាយថាពាក្យថាស៊ីត្រៅនិយាយដើមគេនិយាយអីចឹងណាអបាទអាហ្នឹងមិនមែនជារឿងមួយដើម្បីកាត់ stress ទេណាការនិយាយហ្នឹងការនិយាយហ្នឹងធ្វើអត់ល្អទេហើយអីធ្វើឲ្យយើងហ្នឹងពេលណាដែលយើងនិយាយដើមគេអញ្ចេះចេះធ្វើឲ្យយើងខឹងទៅតាមយើងដាក់អារម្មណ៍របស់យើងទៅជួអសិរឿងហ្នឹងខឹងគេស្អប់គេអញ្ចឹងចោះទៅធ្វើឲ្យខ្លួនយើងហ្នឹងគឺអន្តរាយដល់ខ្លួនយើងឯងហើយម្យ៉ាងទៀតបើសិនជាយើងមានពេលជួបជុំមិត្តភក្តិយើងនិយាយរឿងសប្បាយសប្បាយលេងសើចជាមួយគ្នាឬក៏យើងនិយាយរឿងស្អីដែលមានផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកយើងបង្កើតនូវភាពសប្បាយគឺថាធ្វើឲ្យទាំងអស់គ្នាហ្នឹងយើងសប្បាយហើយយើងអត់មានបញ្ហានៅក្នុងសង្គមទៀតការញ៉ាំទឹកឲ្យគ្រប់គ្រាន់ទឹកជាថ្នាំទី1សម្រាប់សុខភាពជាធម្មតារាងកាយ
ត្រូវការប្រមាណលីត្រមួយថ្ងៃអរគុណបាទបកស្រាយបាទអាជាទូទៅបើសិនជាយើងមនុស្សពេញវ័យតាមពិតទៅគេត្រូវគិតតាមចំនួនគីឡូអាបើសិនជាអឺបងប្អូនគីឡូត្រឹមប្រហែលជា45ទៅដល់ត្រឹម60អីទេអឺពី1លីត្រកន្លះទៅ2លីត្រគឺគ្រប់ហើយក្នុងមួយថ្ងៃហ្នឹងបាទបើ1លីត្រ1លីត្រកន្លះទៅ2លីត្រគ្រប់ហើយពីគីឡូ45ទៅ60ហ្នឹងណាប៉ុណ្ណឹងគឺគ្រប់ហើយបាទហើយបើសិនជាអាចលើសពីហ្នឹងទៅ2លីត្រកន្លះអីចឹងទៅក៏ប្រសើរដែរប៉ុន្តែវិធីអឺចឹងបាទខ្ញុំចង់យកថ្ងៃណាមួយយើងយកប្រធានបទក្រំតែនិយាយថាពីបញ្ហាទឹកនេះមួយគឺថាគេហៅថាព្យាបាលជំងឺ100មុខបើសិនជាយើងចេះប្រើទឹកណាដូច្នេះអឺគ្រាន់តែឆ្លើយទៅសំណួរគាត់ថាគឺគីឡូប៉ុណ្ណឹងបើសិនជាបងប្អូនដែលមានគីឡូពី60រហូតទៅដល់80 90អីចឹងពី2លីត្រកន្លះទៅដល់រហូតទៅដល់ជិត3លីត្របាទហើយការហូបនេះទៀតខ្ញុំគ្រាន់តែចង់ផ្ដាំថាការវិធីនៃការហូបទឹកហ្នឹងណាអឺទឹកជួយព្យាបាលយើងកុំឲ្យយើងឈឺក្រពះព្យាបាលជំងឺឈឺក្រពះបើសិនជាយើងចេះប្រើហើយបើស្អីយើងដឹងហើយក៏ទឹកក៏ធ្វើឲ្យយើងកាត់ជំងឺឈឺក្រពះដែរហេតុអីហេតុអីបានជាចឹងបាទដូច្នេះគួរតែមានថ្ងៃណាមួយខ្ញុំនឹងលើកប្រធានបទនិយាយពីបញ្ហាទឹកហ្នឹងគឺថាជួយកានការពិសាទឹកហ្នឹងខ្ញុំប្រាប់ត្រុសទូទៅយើងក្នុងឧទាហរណ៍ថាក្នុងមួយថ្ងៃ1លីត្រកន្លះទៅ2លីត្រហ្នឹងយើងត្រូវចែកវាឲ្យស្មើជាពិសេសពីពេលព្រឹករហូតទៅដល់ពេលល្ងាចប៉ុន្តែមុននឹងយើងចូលគេងអីយើងត្រូវកាត់បន្ថយទឹកតិចមែនទែនពេលយប់កលៀនរបស់យើងត្រូវការសម្រាកហើយជាមួយនឹងខួរក្បាលយើងត្រូវការសម្រាកហើយកាលណាយើងញ៉ាំទឹកពេលយប់ធ្វើឲ្យយើងលិចនោមចង់ជីវិតជាងតូចអីពេលយប់ចឹងវាធ្វើឲ្យដាច់ដំណេករបស់យើងគួរមិនល្អហើយទី2ធ្វើឲ្យកលៀនរបស់យើងអត់មានពេលសម្រាកដូច្នេះយើងត្រូវចែកក្នុង1លីត្រកន្លះបងប្អូនខ្លះអានតើថាអឺគាត់ចូលរវល់លេងប្រឹងដល់ទឹកលេងយ៉ាងម៉េចអស់ចិត្តកន្លះលីត្រវិញហើយហ្នឹងថាកន្លះម៉ោងទៀតអីហ្នឹងឲ្យវារួចកតាបកិច្ចថ្ងៃហ្នឹងប្រឹងឲ្យវាឲ្យអស់1លីត្រកន្លះទៅរួចហើយមិនបាច់ខ្វល់វារឿងផឹកទឹកទៀតការគិតហ្នឹងគឺខុសហើយការគិតអញ្ចឹងគឺខុសចំនួនទឹកក្នុង1លីត្រកន្លះគេត្រូវចែកពីព្រឹករហូតដល់ល្ងាចឲ្យស្មើជានិរន្តរ៍ឲ្យវាទៀងទៅដើម្បីគេហៅថា maintain សម្ពាធឈាមចិត្តទឹកក្នុងខ្លួនរបស់យើងហ្នឹងវាស្មើអង្គរាងកាយរបស់យើងយកទៅប្រើគ្រប់ពេលហើយកាលណាយើងប្រើយើងផឹកតែម្ដងច្រើនតែម្ដងតែម្ដងអានឹងធ្វើឲ្យវាលើសជាតិទឹកក្នុងពេលនឹងបន្តិចឧទាហរណ៍ដូចកាពះអញ្ចឹងកាលណាដែលយើងញ៉ាំទឹកច្រើនក្នុងពេលតែមួយអញ្ចឹងធ្វើឲ្យអាជាតិអាស៊ីតនៅក្នុងជាតិអាស៊ីតដែលជួយរំលាយអាហាររបស់យើងហ្នឹងវារាវកាលណារាវទៅយើងញ៉ាំចំណីអាហារនៅពេលជាមួយគ្នាហ្នឹងធ្វើឲ្យជាតិអាស៊ីតខ្សោយយើងពិបាកក្នុងការរំលាយអាហារបាទដូច្នេះធ្វើឲ្យយើងនឹងពិបាករំលាយអាហារចឹងហើយអឺបើសិនជានេះមួយទៀតកាលណាយើងញ៉ាំបាយហើយយល់ល្អកុំអាចញ៉ាំទឹកភ្លាមយើងរងចាំសន្ទុះក្រោយសិនបើភាកច្រើនច្រើនតែញ៉ាំបាយហើយដាក់ទឹកចូលហើយអានឹងជាទម្លាប់របស់មនុស្សម្នាក់ម្នាក់ប៉ុន្តែតាមពិតទៅពេលដែលយើងញ៉ាំចំណីអាហារច្រើនណាយើងគួរតែកុំអាចញ៉ាំទឹកដើម្បីកុំឲ្យក្រពះយើងវារីកខ្លាំងពេកទី1ទី2ដើម្បីឲ្យជាតិអាស៊ីតហ្នឹងវា balance ជាមួយនឹងចំណីអាហារដែលយើងកំពុងតែញ៉ាំចូលទៅហ្នឹងមានឱកាសដើម្បីគ្រប់ជាតិអាស៊ីតដើម្បីរំលាយអាហារហ្នឹងបាទដូច្នេះបើអាចប្រហែលជាកន្លះម៉ោងឬក៏មួយម៉ោងក្រោយយើងចាប់តាប់យើងញ៉ាំទឹកចូលទៅអាហ្នឹងក៏ជារឿងមួយល្អបាទ